សួស្តីលោកតាលោកយាយពូមីងកូនក្មួយទាំងអស់គ្នាបាទនេះជារបាំមួយដែលខ្មែរយើងឧស្សាហ៍យកមកសម្ដែងដើម្បីសុំទឹកភ្លៀងនៅតំបន់ខ្លះរបាំនេះមានរឿងដំណាលតៗគ្នាមកថាមានអីសីមួយអ្នកដែលរស់នៅឆ្ងាយពីគេឯង Ngày mùi, lúc ta ấy xây, trong đằng bì tức chất con sơ rồi bọc cốt, tiếng bì nẻ. Cốt bàn ao con sơ, rồi bọc cốt tiếng bì nẻ, Mony Mekala, nâng riêm số, đâm bay từ xoay nhớ rốt, cài tục, đâm bay dột móc, ao cốt. Mony Mekala ban tự dọc đòi chụp chỉ hơi ban dọc kèo tập nụ mọc ỏi cột chôm nay ai riêm xô bình dọc ban tại thổ tực ỏi cột cốt ban đằng thà Mony Mekala chỉ côn sơ đọt mọc trọng Look
ហើយបានឲ្យពុទ្ធោមួយទៅនាង Mony Mekala ហើយបានឲ្យពុទ្ធោមួយទៅរៀមសូរ រៀមសូរខឹងណាស់ ហើយបានតាមដំឡើម យកថ្មដ៏មានមហិទ្ធិឫទ្ធិនេះ ពី Mony Mekala រឿងកូននឹងរន្ទះ បាញ់ម្ដងម្ដង ពេលភ្លៀង គឺមកពីរឿងត្រង់នេះឯង គឺនាង Mony Mekala និងរៀមសូរ ស្បាំងគ្នាដណ្ដើម វត្ថុស័ក្តិសិទ្ធិ ជំនឿទៅលើសុំទឹកភ្លៀងនៅពេលមិនមានភ្លៀងធ្លាក់ជាយូរខែនៅតំបន់ខ្លះបានយករបាំមូនីមេកាឡានិងរៀមសូមកសម្ដែងដើម្បីសុំទឹកភ្លៀងបាទសូមថ្លែងអំណរអគុណបាទដល់បងប្អូនទាំងអស់ដែលបានតាមដានទស្សនានៅវីដេអូនេះនិងរបាំ មេកាឡានិងរៀមសូរនេះបាទសូមអរគុណបាទសូមជម្រាបលាជួបគ្នានៅវីដេអូបន្តទៀតបាទបាយបាយ